មិនថាពួកគេធ្វើការស្ម័គ្រចិត្តឲ្យបេក្ខជនប្រធានាធិបតីញ៉ាវជំនួសចូលរួមឬសរសេរឲ្យកសែតរបស់សាលានិស្សិតនៅមហាវិទ្យាល័យ Saint Anselm ដែលជាម្ចាស់ផ្ទះនៃការជជែកដេញដោលនេះថាពួកគេមានឱកាសរៀនផ្ទាល់និស្សិត Janelle Fasi ថ្លែងថា I am here with the Saint Anselm Crier I'm the news editor soខ្ញុំជានិពន្ធនយោបាយផ្នែកព័ត៌មាននៃកាសែត San and Sam Crier របស់សាលាមេរបស់ខ្ញុំឲ្យខ្ញុំទទួលខុសត្រូវសរសេរព័ត៌មានប្រតិកម្មចំពោះព្រឹត្តិការណ៍កំពុងកើតឡើងដូច្នេះនិស្សិតនៅទីនេះបានកាន់តួនាទីសំខាន់ៗដែលធ្វើឲ្យពួកគេកាន់តែមានចំណាប់អារម្មណ៍ចំពោះរឿងនយោបាយនិងបញ្ចេញមតិអំពីបញ្ហាការប្រែប្រួលអាកាសធាតុនិងបំណុលនិស្សិតជាដើមនិស្សិតដែលបានចូលរួមផ្ទាល់ក៏បានធ្វើជាម្ចាស់ផ្ទះនៃការជជែកដេញដោលនេះដែរនិស្សិត Catherine Gardella ខ្លាញ់ថា So it's really great to see our tiny little campus trend. វាអស្ចារ្យណាស់ដែលបានឃើញសាលាដ៏តូចរបស់យើងជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍ធំនេះខ្ញុំតែងមកហាត់ដើរលើតកនៅសាលនេះហើយវាមិនគួរឲ្យជឿថាពេលនេះបេក្ខជនប្រធានាធិបតីក៏មកជជែកដេញដោលគ្នានៅទីនេះដែរហើយដោយសាររដ្ឋ New Hampshire ជាកន្លែងបោះឆ្នោតបឋមដំបូងគេនៅអាមេរិកសូម្បីនិស្សិតដែលមិនចូលរួមការជជែកដេញដោលក៏មានឱកាសទាក់ទងជាមួយបេក្ខជនដែរនិស្សិត Rebecca Larson ថ្លែងថាas a student body get to experience និស្សិតទាំងអស់នៅសាលានេះបានទទួលបទពិសោធន៍ពីព្រឹត្តិការណ៍ទាំងមូលទោះបីនិស្សិតដែលមិនរៀនខាងផ្នែកនយោបាយក៏ត្រូវបានគេសម្ភាសន៍ដែរកាលពីថ្ងៃទី11ខែកុម្ភៈកន្លងទៅនេះនិស្សិតនៅ Saint Anselm និងពលរដ្ឋក្នុងរដ្ឋ New Hampshire ទាំងអស់ក៏បានចូលរួមនៅក្នុងការបោះឆ្នោតបឋមដំបូងគេនៃយុទ្ធនាការបោះឆ្នោតជ្រើសរើសប្រធានាធិបតីឆ្នាំ2020នេះផងដែរពីរដ្ឋធានី Washington ខ្ញុំសង្ឃសុផាត VOA